បាទសួស្តីពុកមិត្តបងប្អូនខ្ញុំបាទស្វាគមន៍មកកាន់ការបាទការតម្រុយឆ្នោតខ្មែរនិងឆ្នោតវៀតណាមបាទប្រចាំថ្ងៃបាទសម្រាប់ថ្ងៃនេះទី10ខែមីនាពី2022បាទហើយពោលបាទអូខេបាទតម្រុយបើយើងលេងដូចសំវិដងដែរគឺ ABCD 4 ប៉ុងបាទហើយលេខទូរស័ព្ទ0885 6នេះបាទអរគុណច្រើនបាទហើយយើងទៅមើលឆ្នោតខ្មែរសម្រាប់ថ្ងៃទី10នេះបាទយើង បាទសម្រាប់ពីថ្ងៃនេះគឺអត់ទេនិយាយទៅឆ្នាំវៀតណាមតាំងពីវិចិត្របែបប្រមាណសប្តាហ៍មកហើយវេបសាយឆ្នោតបាទឆែកអត់ទេទេវេបសាយឆ្នោតបាទគឺអត់ដឹងថាមកពីអ៊ីនធឺណិតខ្ញុំឬក៏យ៉ាងម៉េចយ៉ាងម៉ាទេតើខ្ញុំឬក៏ទូរស័ព្ទមេឆែកពិបាកឆែកមែនទេបាទចឹងគឺពិបាកធ្វើតម្រុយហើយអត់ដឹងថាយ៉ាងម៉េច បាទជាស្រ័យពីសំណាក់បងប្អូនជាទីគោរពស្វាគមន៍រាប់អានបាទអ្នកលេងតាមYouTube ក្តីបងប្អូនជាសមាជិកក្តីបាទគឺអត់សូវល្អទេលទ្ធផលអញ្ចឹងណាបាទហ្នឹងហើយអរគុណឥឡូវយើងមកមើលសម្រាប់ថ្ងៃនេះវិញម្ដងបាទថ្ងៃទី10សឹកកំណាថ្ងៃទី10ត្រូវនឹងថ្ងៃពុធបាទថ្ងៃពុធបាទឆ្នាំ2022ហ្នឹងសំឡេងអស់ហេងហេងទាំងអស់គ្នាបងប្អូនបាទឥឡូវយើងទៅមើលទាំងអស់គ្នាបាទសម្រាប់ម៉ោង10កន្លះព្រឹកគឺយើងឲ្យបាទ10ព្រ
ตัวนี้คือดอกบูนนะมาอยู่ไกลฉันมันคือดอกบูนนะของไอโฟนมาดอกบูนฮะกดรอยสายปรามออกรอบมาไอนั่งมองมุ้ยมาคือไกลปีไกลบูนมาผมบูนสายปีเบาไกลมองใบสายปรามบามาเผยกดหาใบปีหาใบองเผยมองผมมุ้ยแปดมุ้ยดอกผมมุ้ยใบดอกผมมุ้ยมาให้นั่งมองเปิดดอกผมมุ้ยไกลปีมาดอกผมมุ้ยไกลปีมารอยของบูนมาออกรอบมาលោកស្រីនិងកញ្ញាបងប្អូនបងប្អូននេះជាតម្រុយឆ្នោតខ្មែរហើយយើងសង្ឃឹមថានឹងមានសំណាងល្អគ្រប់ម៉ោងតែម្ដងបងប្អូនអាចយកទៅលេងបានឆ្នោតនេះឆ្នោតបាទ 5D ឆ្នោតមហាសំណាងឆ្នោតសថៃឬក៏ឆ្នោតម៉ូដែលបាទលេងជាមួយឆ្នោតវៀតណាមវិញម្ដងបាទសម្រាប់ថ្ងៃទី10ដូចគ្នាត្រូវថ្ងៃពហុបាទហើយយើងមើលម៉ោង1កន្លះវិញបាទម៉ោង1កន្លះនេះគឺ35 83បាទ35 83 37 61បាទ BCD បាទ37 61 បាទ36 បាទ E 36 86 ចន្លោះ16បាទ61ណា36 ណា36 64បាទអូសាយ4កន្លះបាទផងអាចគឺ6 27 BCD 79 98 24 424ណា24 424បាទអូ424ហើយ20បាទ20បាទហើយសម្រាប់ម៉ោង6កន្លះបាទពួកអាចគឺ3638 13 បាទ3638 13 BCD 1348 408ណាលោកស្រីអ្នកកញ្ញាពុកម៉ែបងប្អូនបាទ800ឆ្នាំវៀតណាមហើយយើងមានប៉ុណ្ណឹងនឹងចូលខ្មែរជូនពរឲ្យអ្នកទាំងអស់គ្នាកុំភ្លេចចុច Subscribe ដល់រូបម្ដងនឹងចុច Like ឡើងលើបាទសូមអរគុណ